បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនិយាយអំពីសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោប្រទេសកុងហ្គោគឺជាប្រទេសមួយស្ថិតនៅតំបន់អាហ្វ្រិកកណ្ដាលប្រទេសនេះមានព្រំប្រទល់ភាគខាងពីយប់ជាប់សាធារណរដ្ឋកុងហ្គោភាគខាងជើងជាប់សាធារណរដ្ឋអាហ្វ្រិកកណ្ដាលភាគអេសានជាប់ប្រទេសស៊ូដង់ខាងត្បូងប៉ែកខាងកើតជាប់ប្រទេសអ៊ូហ្គង់ដារវ៉ាន់ដានិងប៊ូរុនឌីភាគខាងត្បូងនិងភាគអាគ្នេយ៍ជាប់ប្រទេសសំប៊ីភាគនិរតីជាប់ប្រទេសអង់ហ្គោឡាភាគខាងលិចជាប់មហាសមុទ្រអាត្លង់ទិកខាងត្បូងនិងតំបន់កាប៊ីនដារបស់អង់ហ្គោដាប្រទេសកុងហ្គោមានផ្ទៃដីសរុប 2,345,409 គីឡូម៉ែត្រការ៉េដែលមានចំនួនប្រជាជនសរុប 109,276,265 នាក់ហើយមានដងស៊ីតេប្រជាជន48នាក់ក្នុង1គីឡូម៉ែត្រការ៉េបើគិតជាផ្ទៃដីសរុបវាត្រូវជាប្រទេសធំជាងគេទី7ប្រចាំទ្វីបអាហ្វ្រិកនិងធំបំផុតទី11នៅលើពិភពលោកប្រទេសកុងហ្គោជាប្រទេសដែលមានប្រជាជននិយាយភាសាបារាំងច្រើនជាងគេផងដែរនៅលើពិភពលោករដ្ឋធានីនិងទីក្រុងធំបំផុតមានឈ្មោះថាគីនស្យាសាហើយទីក្រុងនេះក៏ជាមជ្ឈមណ្ឌលសេដ្ឋកិច្ចដ៏សំខាន់មួយរបស់ប្រទេសផងដែរកុងហ្គោទទួលបានឯករាជ្យពីប្រទេសបែលហ្សិកនៅថ្ងៃទី30ខែមិថុនាឆ្នាំ1960ម៉ូប៊ូធូបានប្តូរឈ្មោះប្រទេសទៅជាហ្សាអៀរនៅឆ្នាំ1971ហើយបង្កើតរបបផ្តាច់ការបុគ្គលនិយមរហូតដល់ឆ្នាំ1997ជាពេលដែលរបបលោកត្រូវបានផ្ដួលរលំនៅក្នុងសង្គ្រាមកុងហ្គោទី1ក្រោយមកប្រទេសនេះក៏បានប្តូរឈ្មោះទៅជាឈ្មោះដើមវិញប៉ុន្តែមិនយូរប៉ុន្មានក៏ត្រូវប្រឈមមុខនឹងសង្គ្រាមជាថ្មីទៀតនៅរវាងឆ្នាំ1998ដល់ឆ្នាំ2003ដែលបានដាល់ឲ្យមនុស្សស្លាប់ចំនួន 5.4 លាននាក់សង្គ្រាមដ៏រ៉ាំរ៉ៃបានបញ្ចប់នៅក្នុងអាណត្តិប្រធានាធិបតីយូសេបកាប៊ីឡាដែលលោកបានដឹកនាំប្រទេសពីឆ្នាំ2001ដល់ឆ្នាំ2019ប៉ុន្តែក្រោមរដ្ឋបាលរបស់លោកកំណត់ត្រាសិទ្ធិមនុស្សនៅក្នុងប្រទេសនៅតែបន្តស្ថិតក្នុងកម្រិតខ្ពស់ហើយប្រជាជនភាគច្រើនក្រីក្រយ៉ាងដំណំករណីរំលោភបំពានគ្រប់រូបភាពបានកើតឡើងជាញឹកញាប់ដូចជាការបាត់ខ្លួនដោយកំបាំងការធ្វើទារុណកម្មការចាប់មនុស្សដាក់ពន្ធនាគារតាមអំពើចិត្តនិងការរឹតបន្តឹងលើសេរីភាពស៊ីវិលជាដើមចាប់តាំងពីឆ្នាំ2015មកនៅភាគខាងជើងប្រទេសបានក្លាយជាទីតាំងនៃជម្លោះយោធាដែលនៅតែបន្តរហូតមកដល់សព្វថ្ងៃប្រទេសកុងហ្គោសម្បូរទៅដោយធនធានធម្មជាតិច្រើនប៉ុន្តែធនធានទាំងនោះត្រូវទទួលរងគ្រោះដោយសារអស្ថិរភាពនយោបាយកង្វះហេដ្ឋារចនាសម្ព័ន្ធអំពើពុករលួយការទាញយកផលចំណេញផ្នែកពាណិជ្ជកម្មនិងការធ្វើអាណានិគមពីបរទេសអស់រយៈពេលជាច្រើនសតវត្សហើយក្រោយទទួលបានឯករាជ្យជាង60ឆ្នាំនេះប្រទេសនេះបានត្រឹមតែអភិវឌ្ឍខ្លួនបានតិចតួចតែប៉ុណ្ណោះកុងហ្គោច្រើននាំចេញរ៉ែឆៅទៅកាន់បរទេសដោយប្រទេសចិនជាអ្នកទទួលផលិតផលនាំចេញរបស់ខ្លួនជាង 50% នៅឆ្នាំ2019នេះជាចំណេះដឹងខ្លះៗដែលនិយាយអំពីសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោ